ລະບາຍບັງຄໍບັນຕໍບັນຕໍເລື່ອງກົບກົນຈອດຫຼານໃນເລືອພ្លើຈິດເລກ1ເປັນນີ້ຂອດຄລູນຈົນສັງໄສບານໃບນີ້ໃຫ້ກົມການງານປະມານນຶງປະຕິກຳລະຫະໃນສະຫນອງການຖານນະກະບາຂັດກັນດານະថ្ងៃທີ 8 មីនានេះភ្លាមលោកឧត្តមសេនីយ៍តូចឿនសុចិត្តស្នងការនគរបាលខេត្តកណ្ដាលក៏បានបញ្ជាឲ្យកម្លាំងជំនាញពាក់ព័ន្ធនិងអត្តកាតថានគរបាលស្រុកគឹមស្វាយស្រាវជ្រាវរហូតដល់ខាត់ខ្លួនជនបង្កជាបន្តបន្ទាប់ករណីធ្វើឲ្យខូចខាតដោយចេតនាគប់រថយន្តតាមផ្លូវបកកាត់ហេតុគឺនៅថ្ងៃទី 5 ខែមីនាឆ្នាំ 2023វេលាម៉ោង 00:15 ចំពោះករណីនេះផងដែរខាងស្នងការនគរបាលក៏បានបញ្ជាក់ដល់ថាជនសង្ស័យដែលមានគ្នាបីនាក់នោះបាទដែរមានដូចជាទី1ឈ្មោះថាលឹកភៀចហៅបារាំងភេទប្រុសអាយុ15ឆ្នាំជនជាតិខ្មែរមករបរមិនពិតប្រាកដមានទីលំនៅនៅភូមិខ្សុំឃុំបន្ទាយដែរស្រុកគឹមស្វាយខេត្តកណ្ដាលខាត់ខ្លួនទី2ឈ្មោះថាមឿនសំណាងភេទប្រុសអាយុ15ឆ្នាំជនជាតិខ្មែរមករបរមិនពិតប្រាកដ មានទីលំនៅនៅភូមិស្ដៅកណ្ដាលស្ដៅកន្លែងទី3មកឃុំដីអិតស្រុកគិនស្វាយខេត្តកណ្ដាលខាត់ខ្លួនទី3ដែលមានឈ្មោះថាសុកសុភិរ័តភេទប្រុសអាយុ15ឆ្នាំជនជាតិខ្មែរមករបរមិនពិតប្រាកដមានទីលំនៅនៅភូមិកណ្ដាលលើឃុំលើកដែកស្រុកគិនស្វាយខេត្តកណ្ដាលខាត់ខ្លួនបាទចំពោះវត្ថុតាងចាប់យករមៀនដុំថ្មភ្នំមួយដុំតងួនបីរយហាសិបក្រាម បច្ចុប្បន្នមិនក្រោយពីបានសារភាពរួចជនសង្ស័យទាំងបីនាក់ខាងលើក៏បានឆ្លើយសារភាពថាពួកគេបាត់ទាំងបីនាក់ពិតជាបានគប់កញ្ចក់រថយន្តអ្នកធ្វើដំណើរតាមផ្លូវជាតិលេខ1ពិតប្រាកដមែនហើយក៏បានឆ្លើយសារភាពទៀតថាកន្លងមកពួកគេធ្លាប់ប្រើប្រាស់គ្រឿងញៀនហើយទៅតែប្រព្រឹត្តបទល្មើសបែបនេះជាលើកទី1បាទនិយាយទៅគឺបែកងាងទេបងប្អូនឬក៏ចំណិចបាទឬក៏គប់ទៅដើម្បីឲ្យរថយន្តគេខូចគេឈប់អាងប្លន់គេឬក៏មិន បាទនេះជាករណីមួយថាហួរមែនតើបងប្អូនហើយចំពោះករណីនៃការគប់រថយន្តនេះដែរបាទគឺមានករណីមួយគប់កញ្ចក់រថយន្តហើយធ្លុះទៅដល់ម្ចាស់មានរបួសធ្ងន់បាទតែជាករណីនេះគឺវាពិបាកទទួលយកមែនតើហើយនេះសំណាងគឺគប់ឲ្យមិនធ្លុះដល់ក្នុងដូចជាករណីមួយនោះចំណុចជាបញ្ហាមួយថាសំបងប្អូនអ្នកនេះមេត្តាប្រុងប្រយ័ត្នហើយជាពិសេសបងប្អូនណាបំរុងធ្វើសូមមេត្តាគុណធ្វើអីវាមិនល្អទេ នេះគឺជាអំពើដែលមិនគួរកប់បីហើយជាពិសេសគឺជាអំពើដែលបាទសង្គមស្អកខ្ពើមចំពោះករណីនេះណាបាទហើយព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា